រដ្ឋាភិបាលវាសុលោកកូឡាបាត់មកទួលនៅថ្ងៃនេះលោកគូចន្ទថាស្ថានភាពនៅស្កុតឡែនយ៉ាងដូចម្ដេចហើយចំពោះព័ត៌មានដែលស្ដីអំពីថាប្រជាពលរដ្ឋស្កុតឡែនចង់បែកខ្លួនចេញពីចក្រភពអង់គ្លេសនោះយ៉ាងណាហើយបាទលោកកូឡាយើងឃើញថាការងារនេះកំពុងតែបានប្រព្រឹត្តទៅហើយធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាមេដឹកនាំនៅក្នុងអឺរ៉ុបក៏ដូចជាក្នុងពិភពលោកដូចជាអង្គការ NATO សហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតព្រោះដូចយើងចង់ងាកត្រឡប់ទៅក្រោយទីចង់ជ្រាបដើម្បីឲ្យប្រិយមិត្តទូរទស្សន៍លោកបានជ្រាបថាចក្រភពអង់គ្លេសនេះគឺរួមដោយប្រទេស4ដែលមានប្រទេសអង់គ្លេសផ្ទាល់ Wales Iceland និង Scotland នឹងឯតែម្ដងដូច្នេះយើងឃើញថាប្រទេសទាំងអស់នោះស្ថិតនៅក្រោមគឺថាការគ្រប់គ្រងតាមរបៀបមួយដែលអង្គលោកផ្ដល់ឲ្យនៅជារដ្ឋស្វ័យយ័តបាទហើយដែលឃើញថាផ្នែកកិច្ចការបរទេសតែមួយគត់ដែលត្រូវស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង់គ្លេសតែម្ដងហើយយើងពេលនេះយើងឃើញថាទឹកចិត្តរបស់ប្រជាពលរដ្ឋស្កុតឡែនហាក់ដូចជាយល់ថាគេត្រូវការឯករាជ្យមួយដែលដោយលោកកូឡាលើកឡើងមកអញ្ចឹងដូច្នេះពាក្យដែលចង់ធ្វើប្រជាមតិនោះកាន់តែលឺសុសសាយពេញប្រទេសនេះតែម្ដងដែលធ្វើឲ្យមានការព្រួយបារម្ភសូម្បីតែព្រះមហាក្សត្រយ៉ាងនេះនៅប្រទេសអង់គ្លេសអេលីសាបេតទី2ក៏លោកមានការព្រួយបារម្ភផងដែរបាទលោកថាតើរដ្ឋាភិបាលក្រុងឡុងរបស់មហាក្សត្រលោកបាននិយាយថាមហាកាយនេះក៏មានប្រទេសព្រួយបារម្ភចំពោះនេះតែចំហព្រះរាជវាំង Buckingham ហើយនឹងរដ្ឋាភិបាលក្រុងឡុងយ៉ាងដូចម្ដេចដែរចំពោះរឿងធ្វើប្រជាមតិសុំបំបែកខ្លួនចេញពីចក្រភពអង់គ្លេសនេះបាទសុទ្ធតែមានការព្រួយបារម្ភទាំងអស់គ្នាទាំងផ្នែកខាងរដ្ឋាភិបាលដែលមានលោក David Cameron ជាអ្នកជាប្រមុខរដ្ឋាភិបាលអង់គ្លេសហើយមានមហាក្សត្រិយានី Elizabeth ទី2នោះគឺថាខ្ញុំបាទសូមដកស្រង់នៅអ្វីដែលជាព្រះរាជសវណ្ណីរបស់ព្រះមហាក្សត្រិយានី Elizabeth នៅក្នុងពិធីជប់លៀងមួយគឺព្រះមហាក្សត្រិយានីមានព្រះសវណ្ណីថាសូមឲ្យប្រជាពលរដ្ឋស្កុតឡែននោះត្រូវតែមានការគិតគូរឲ្យបានហ្មត់ចត់ជាទីបំផុតក្នុងការដែលសម្រេចចិត្តទៅបោះឆ្នោតធ្វើប្រជាមតិដើម្បីទាមទារឯករាជ្យបំបែកខ្លួនចេញពីប្រទេសអង់គ្លេសតែម្ដងហើយយើងឃើញថាប្រជាពលរដ្ឋស្កុតឡែនជាច្រើនឥឡូវនេះកំពុងតែប្រើសម្លេងថាបាទយើងចង់គឺថាគឺមានន័យថាគេត្រូវការទាមទារឯករាជ្យមួយដូច្នេះដែលធ្វើឲ្យរដ្ឋាភិបាលជាសហរដ្ឋអាមេរិកក៏ដូចជាលោក David Cameron គេមានការព្រួយបារម្ភអាចនឹងមានការធ្វើជាបន្តទៅទៀតដូចជា Wales Island អីជាដើមបាទលោកថាមានសេចក្តីថាដូចជាប្រហែលថ្ងៃខាងមុខនេះមានការបោះឆ្នោតប្រជាមតិហើយការបោះឆ្នោតប្រជាមតិហ្នឹងគឺនរណាជាអ្នកយល់ព្រមឲ្យធ្វើកិច្ចការនេះហើយប្រសិនបើប្រជាមតិនឹងឃើញថាភាគច្រើនចង់ចេញពីចក្រភពអង់គ្លេសវាសនាស្កុតឡែននិងចក្រភពអង់គ្លេសនឹងទៅជាយ៉ាងម៉េចបាទនេះគឺជាការព្រួយបារម្ភទាំងអស់គ្នារបស់ដូចខ្ញុំបានជម្រាបចឹងរបស់មេដឹកនាំក្នុងពិភពលោកព្រោះយើងឃើញថារដ្ឋនេះប្រទេសអង់គ្លេសក៏កំពុងមានការព្រួយបារម្ភដែលតាក់ទងទៅនឹងរដ្ឋធម្មនុញ្ញរបស់គេក៏ដូចជាមានការព្រួយបារម្ភនឹងការអាចនឹងទាមទារឯករាជ្យជាបន្តបន្ទាប់អំពីរដ្ឋនេះទៀតគឺ Wales និង Iceland នោះដូច្នេះលោកកូឡាជ្រាបហើយប្រជាជនទូរទស្សន៍ជនក៏លោកជ្រាបដែរគឺថាប្រទេសអង់គ្លេសជាប្រទេសដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យដ៏រឹងមាំដូច្នេះការសម្រេចចិត្តរបស់ប្រជាពលរដ្ឋគឺជារឿងមួយដែលមិនអាចប្រកែកបានទេបាទដូច្នេះបើសិនជាការបោះឆ្នោតក្នុងថ្ងៃខាងមុខក្នុងការធ្វើប្រជាមតិនេះបើសិនជាមានការសម្រេចថាទាមទារយកឯករាជ្យហើយគឺពេលនោះគឺថាគ្មានអ្នកណាមួយដែលអាចនឹងខាត់ខាំងអំពីគំនិតរបស់ប្រជាពលរដ្ឋបានទេតាមលទ្ធិប្រជាធិបតេយ្យបានលោកកូឡាបាទអរគុណលោកថាចំពោះស្ដីការព័ត៌មានពីរឿងការបោះឆ្នោតប្រជាមតិនៅឯរដ្ឋស្កុតឡែនដើម្បីសុំបំបែកខ្លួនចេញពីចក្រភពអង់គ្លេសយើងនឹងតាមដានព័ត៌មាននេះជាបន្តទៅទៀតបាទទោះបីជាយ៉ាងណាក៏ដោយចុះប្រជាណាចក្រកម្ពុជាគឺជាប្រទេសមួយដែលបានមានចំណងតាក់ទងមិត្តភាពជាមួយនឹងចក្រភពអង់គ្លេសជាច្រើនសប្តាហ៍ឆ្នាំកន្លងមកហើយកម្ពុជាកំពុងតែមានចំណងតាក់ទងមិត្តភាពមេត្រីភាពដ៏ល្អរឹងមាំជាមួយនឹងចក្រភពអង់គ្លេសដែលមានរាជធានីនៅ London បាទអស់លោកអ្នកជាទីគោរពព័ត៌មានទាន់ហេតុការណ៍ជាតិនិងអន្តរជាតិមកដល់ពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកខ្ញុំបាទខៀវកូឡានិងក្រុមការងារសូមគោរពលាអស់លោកអ្នកត្រឹមតែប៉ុណ្ណេះ